chân soមួយឆ្ងល់អត់ថាអីបានគេផល I bought a laptop ឬក៏យកផល a lap យកបានដាក់ laptop ហ្នឹងមកដំបូងគេអញ្ចឹងតោះឥឡូវយើងមកកន្លែងមើលជាមួយ which វិញម្ដងអូខេអញ្ចឹង which ហ្នឹងគឺយើងផលសម្រាប់តែ animals ជាមួយវត្ថុអីឬក៏ idea អីមួយអូខេអញ្ចឹងយើងផលបានតែប៉ុន្មានហ្នឹងណាយើងអាចផលជាមួយ people ទេតែយើងមិនអាចយើងមកអានទាំងអស់គ្នា never use which for people គឺដាច់ខាតយើងអាចប្រើជាមួយមនុស្សសោះហ្មងដោយសារតែមនុស្សគេមានប្រើ who ជាមួយ whom អីផ្សេងទៀតហើយថា use it only for objects ideas concept or animals ចឹងយកមើល sentence ដំបូងគេ I bought a laptop the laptop has a great battery life ចឹងកន្លែងហ្នឹងយើងគួរ combine វាមិនមានថាខ្ញុំទិញ laptop ហើយវាមាន a good battery life ចឹងយើងដាក់មក I bought a laptop ចឹងយើងចង់ combine ពី sentence ហ្នឹងយើងប្រើ which has a great battery life ចឹងកន្លែងនេះ laptop គឺ stand as an object ដល់ពេលខាងនេះ laptop stand as a subject គេអញ្ចឹង student ចឹងសិស្សមួយឆ្ងល់អត់ថាអីបានគេផល I bought a laptop ឬក៏យកផល a lap យកបានដាក់ laptop ហ្នឹងមកដំបូងគេអញ្ចឹង a laptop I bought which has a great battery life ឬក៏ a laptop which I bought has a great battery life ដូចអ្នកគ្រូនិយាយអញ្ចឹងគឺ which ប្រើជាមួយ animal អីខាងក្រោយទៅអញ្ចឹង which នេះខាងក្រោយ which ហ្នឹងគឺចង់បញ្ជាក់ឲ្យវត្ថុនេះហ្មងបើសិនជាយើងដាក់ laptop ដំបូងគេហើយដាក់ I bought នៅខាងក្រោយនេះអញ្ចឹងកន្លែងហ្នឹងវាអត់ I bought ហ្នឹងមនុស្សហ្នឹងអត់បញ្ជាក់ឲ្យវត្ថុអីថតចឹងបើយើងត្រូវដាក់អញ្ចឹងយើងត្រូវដាក់មនុស្សផ្សេងមនុស្សដែលទិញ laptop ហ្នឹង has a great មនុស្សដែលទិញ laptop ហ្នឹងហើយគេបញ្ជាក់ថា laptop នេះដែលមនុស្សនឹងទិញ has a great battery life វិញយើងអត់ដាក់ I bought which I bought ទេអញ្ចឹងយល់ទេណាចឹងបន្តមកទៀត the dog belongs to my neighbor subject អញ្ចឹងយើងចាប់ដើមដំបូងគេជាមួយនឹង subject របស់យើង the dog ហ្នឹងគេខ្លះ the dog ហ្នឹង belongs to neighbor ឬអ្នកជិតខាងឆ្កែរបស់អ្នកជិតខាងដល់ពេលមួយទៀតឆ្កែហ្នឹងព្រុសរាល់យប់ចឹងឆ្កែហ្នឹងព្រុសរាល់យប់ហើយរបស់អ្នកជិតខាងទៀតជាងគួរដាក់ណាមុន the dog which belongs to my neighbor was barking all night អូខេចឹងពេលដែលយើងឃើញ sentence ឧទាហរណ៍ sentence ទី1ទី2ចឹងពេលគេដាក់មក2អញ្ចឹងយើងដឹងថាមួយណាត្រូវមកមុខមុនអីអត់ថតចឹងយើងក៏ជាឆ្ងល់ហើយថតចឹងយើងមកមើលចេះបើសិនជាខាងក្រោយនេះឆ្កែនេះកំពុងតែធ្វើសកម្មភាពអីចឹងសកម្មភាពទាំងអស់ហ្នឹងវាភាគច្រើនដាក់នៅខាងក្រោយនេះគេដាក់នៅខាងក្រោយដល់ពេលដូច subject នេះឆ្កែហ្នឹង belongs to គេយើងចង់បញ្ជាក់អាហ្នឹងឯងគេដាក់ the dog which belongs to my neighbor was barking all night ទៅឲ្យទៅសកម្មភាពសត្វហ្នឹងធ្វើគេយើងដាក់ទៅខាងក្រោយទាំងអស់